កម្មវិធីទឹកមូល VOD យើងថ្ងៃនេះយើងពិភាក្សាទៅលើដំណើរការវិវត្តនៃការទៀមទាដំឡើងប្រាក់ឈ្នួលចាសូមជម្រាបថាវាគ្មិននៅក្នុងបន្ទប់ផ្សាយរបស់យើងមានចំនួន3រូបចាគឺលោកអាធុនជាប្រធានសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថា C ខាដូចាសូមជម្រាបសួរលោកចាបាទជម្រាបសួរនិងមួយរូបទៀតគឺអ្នកស្រីឆនសុខាជាមន្ត្រីកម្មវិធីរបស់មជ្ឈមណ្ឌលអប់រំសម្រាប់សហគមន៍ដែលយើងហៅកាត់ថា CLC ចាសសូមជម្រាបសួរលោកស្រីចាសចាននឹងមួយរូបទៀតគឺលោកបណ្ឌិតកងច័ន្ទតារារតអ្នកសេដ្ឋកិច្ចនិងជាប្រធានវិជាស្ថានសិក្សាអភិវឌ្ឍកម្ពុជាចាប៉ុន្តែគណៈនេះគឺយើងមិនទាន់បានចម្លើយនៅឡើយទេប៉ុន្តែលោកថាសូមឲ្យមានការភ្ជាប់តាមទូរស័ព្ទឥឡូវនេះយើងនឹងក្រុមការងារយើងនឹងព្យាយាមទំនាក់ទំនងលោកទៅតាមប្រព័ន្ធទូរស័ព្ទបន្តទៀតចាលោកអ្នកនាងជាទីមេត្រីកាលពីថ្ងៃសុក្រទី15ខែសីហានេះតំណាងសហព័ន្ធសហជីពសមាគមនិងកម្មករនិយោជិតចម្រុះវិស័យនៅក្នុងប្រទេសកម្ពុជាបានដាក់លិខិតស្នើឲ្យរាជរដ្ឋាភិបាលបានជួយដោះស្រាយនិងជំរុញឲ្យក្រុមហ៊ុនអ្នកផលិតក្រុមហ៊ុនអ្នកបញ្ជាទិញត្រូវដោះស្រាយសំណុំពរចំនួន6ចំណុចក្នុងនោះចំណុចទី1ដែលជាចំណុចសំខាន់គឺស្នើឲ្យរាជរដ្ឋាភិបាលនិងក្រុមហ៊ុនត្រូវដំឡើងប្រាក់ឈ្នួលអបអបរមាសម្រាប់កម្មករនិយោជកវិស័យកាត់ដេរនិងដេរស្បែកជើងចំនួន177ដុល្លារឲ្យបានក្នុងឆ្នាំ2014នេះដោយអនុវត្តចាប់ពីខែតុលានេះតទៅចាអញ្ចឹងមុននឹងកិច្ចចាប់ផ្ដើមនេះយើងចង់ដឹងថាតើរហូតមកដល់ពេលនេះការទៀមទាដំឡើងប្រាក់ឈ្នួលគោលរបស់កម្មករកាត់ដេរដំណើរការដល់ណាហើយចាសសូមជម្រាបទៅកាន់ជម្រាបសួរទៅកាន់លោកអាធុនចាសបាទសូមអរគុណទៅដល់អ្នកដែលសម្របសម្រួលហើយសូមគោរពនិងជម្រាបសួរទៅដល់បងប្អូនជនរួមជាតិទាំងអស់ដែលកំពុងតែស្ដាប់នៃកម្មវិធីដំណើរការកម្មវិធីមួយដែលវិធានបទដំណើរការនៃការវិវត្តនៃការទៀមទាប្រាក់ឈ្នួលថ្ងៃនេះហើយដូចអ្វីដែលអលលោកស្រីឬក៏បងប្អូនបានជ្រាបមកហើយថាបញ្ហាប្រាក់វិវត្តនេះគឺជាបញ្ហាមួយដែលយើងតាមដានទាំងអស់គ្នាហើយចាប់ពីដើមឆ្នាំ2014មកដល់ពេលនេះគឺបញ្ហានេះនៅតែមិនទាន់ត្រូវបានដោះស្រាយហើយជាទូទៅគឺយើងឃើញថាវាមានការចរចាឬក៏មានការបត់បែនជាច្រើននៅបញ្ហានេះហើយស្ថានភាពចុងក្រោយនេះគឺទោះបីជាមានការដំណើរការចរចាយ៉ាងណាក៏ដោយប៉ុន្តែមកដល់ពេលនេះគឺប្រាក់ឈ្នួលអបអរមានៅក្នុងវិស័យនេះនៅតែ100ដដែលហើយចំពោះដំណើរការនៃការចរចាមកដល់ពេលនេះគឺមិនទាន់បានទទួលនៅការចរចាបញ្ចប់ឬក៏លទ្ធផលចុងក្រោយនៅឡើយទេនៅក្នុងកិច្ចពិភាក្សាហើយជាមួយគ្នារវាងសមាគមយោជកនិងខាងសហជីពហើយនៅក្នុងនេះផងដែរបើសិនជាតាមផែនការបើមិនអាចទៅរួចគឺខាងរដ្ឋាភិបាលនឹងចូលរួមអន្តរាគមន៍ដើម្បីដោះស្រាយនៅខែបន្តនេះជាគោលការណ៍គឺយើងចង់ឲ្យចប់នៅត្រឹមខែ10នៅក្នុងដំណើរការចរចានេះហើយយើងចង់ឲ្យមានការអនុវត្តនៅចាប់ពីខែ10ទៅប៉ុន្តែនយោជកនឹងរដ្ឋាភិបាលចង់ឲ្យមានការអនុវត្តពីថ្ងៃទី1ខែ1ឆ្នាំ2015ទៅនេះគឺជាដំណើរការវិវត្តចុងក្រោយនៃការទៀមទាត់ដំណើរប្រាក់ឈ្នួលបាទចាលោកអធិជនយើងឃើញថានៅក្នុងសេចក្តីថ្លែងការណ៍ហ្នឹងនៅក្នុងលិខិតនោះបានផ្ញើជូនទៅកាន់តំណាងគណៈបកចំនួន2ហើយនឹងនាយករដ្ឋមន្ត្រីក៏ដូចជារដ្ឋមន្ត្រីនៃក្រសួងកាងារតើលិខិតនេះបានទៅដល់គ្រប់ដល់ដៃសមាជិកទាំង4នេះហើយឬនៅចាលោកបាទជាការពិតបន្ទាប់ពីការចរចានយោបាយរបស់គណៈបកទាំង2ត្រូវបានបញ្ចប់សហជីពក៏បានជជែកគ្នានៅក្នុងការដាក់សំណើទៅឲ្យគណៈបកទាំង2នេះធ្វើការដោះស្រាយហើយយើងបានចុះលេខារួមគ្នានៅថ្ងៃទី15ខែ8កន្លងមកនេះគឺយើងបានដាក់ទៅដល់ខុទ្ទកាល័យនិងដាក់ទៅដល់ខាងរដ្ឋបាលនៃស្ថាប័នទាំង5នេះហើយអញ្ចឹងគឺត្រង់ថាទទួលបានឬក៏យ៉ាងម៉េចក៏យើងអត់ទាន់ដឹងប៉ុន្តែការឆ្លើយតបមកវិញគឺអត់ទាន់មានបាននៅឡើយទេបាទចាចុះខាងលោកស្រីឆនសុខាវិញចាតើលោកស្រីមានអីចង់ចូលរួមតាក់ទងជាមួយនឹងការវិវត្តថ្មីក្នុងការទៀមទាប្រាក់ឈ្នួលគោលរបស់កម្មករកាត់ដេរដែរថ្មីថ្មីនេះចា
ចាសូមអរគុណតើតើនឹងបញ្ហាប្រាក់ឈ្នួលនេះបាននិយាយទៅខាងខ្ញុំយើងមានការខកចិត្តដែរដោយសារតែទី1ការទៀមទារបស់កម្មករនិយោជិតយើង$160ប៉ុន្តែការសម្រេចបានត្រឹមតែ$100អញ្ចឹងហើយការសង្ឃឹមទុករបស់កម្មករក៏ដូចជាអ្នកពាក់ព័ន្ធផ្សេងៗយើងសង្ឃឹមថានៅក្នុងឆ្នាំ2014នេះនឹងមានការបន្ថែមខ្លះទៀតប៉ុន្តែដល់100មកដល់160ក៏មានចំនួនណាមួយបន្ថែមទៀតព្រោះប៉ុន្តែរហូតដល់ពេលនេះអត់ទាន់មានបានលើសូថាអត់ទាន់មានបានបន្ថែមទេនៅត្រឹម100ទៅដែរហើយរហូតដល់លោកអធនបានលើកឡើងបាញ់មិញនេះថាប្រហែលជាមិនមានទេក្នុង2014នេះប្រហែលជាបើសិនថាទោះបីមានការជជែកគ្នាក៏ត្រូវអនុវត្តនៅក្នុងឆ្នាំ2015ដើមឆ្នាំដែរអញ្ចឹងនេះគឺជាបញ្ហាមួយហើយដែលយើងគិតថាអាបញ្ហានឹងអត់បានដោះស្រាយអញ្ចឹងបញ្ហាដូចជាកម្មករធ្វើកោតកម្មបាតកម្មតាមរោងចក្រកើតឡើងជាហោហាយអញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលក៏ដូចជាខាងនយោជកគួរតែពិចារណាអំពីបញ្ហានេះហើយកុំឲ្យទម្លាក់កំហុសខាងដោយសារកម្មករធ្វើកោតកម្មធ្វើបាតកម្មអីនឹងច្រើនណាស់ព្រោះថាអាការធ្វើបាតកម្មឬកោតកម្មនឹងបើសិនជាប្រាក់ឈ្នួលនឹងមិនដល់កម្រិតនៃការរស់នៅបានទេខ្ញុំគិតថាបាតកម្មនឹងគឺមិនអាចកាត់បន្ថយបានទេចា៎លោកវល់មកកាន់លោកអាត់ថុនវិញតាក់ទងជាមួយនឹងលិខិតដែលបានដាក់ទៅកាន់គណៈបកតំណាងគណៈបកចំនួន2ហើយនឹងនាយករដ្ឋមន្ត្រីក៏ដូចជារដ្ឋមន្ត្រីនៃក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនោះយើងឃើញថាតើមូលហេតុអ្វីដែលជំរុញឲ្យតំណាងសហព័ន្ធសហជីពសមាគមនិងគណៈកម្មការនយោជកចម្រុះវិស័យនៅក្នុងប្រទេសកម្ពុជានឹងស្នើឲ្យរដ្ឋាភិបាលដំឡើងប្រាក់ឈ្នួលគោលដល់គណៈកម្មការដល់ទៅ$177បែបនេះដែលកាលពីមុនយើងទាមទារត្រឹមតែ$160ទេចា៎បាទមូលហេតុដែលមានតួលេខឡើង177នេះគឺប្រហែលជាបងប្អូនកម្មករនិយោជិតឬក៏ប្រជាពលរដ្ឋខ្លះក៏មានឆ្ងល់ដែរព្រោះយើងទាតែ160ស្រាប់តែឡើងដល់177តាមក៏ពិតទៅកាលពីថ្ងៃ31ខែ7កន្លងទៅនេះគឺក្រមសហជីពនឹងបានប្រជុំគ្នាមួយដែលមានការជួយសម្របសម្រួលដោយអង្គការ ILO នៅក្នុងនោះយើងចង់បានសំណើរួមមួយដើម្បីដាក់ទៅចរចាជាមួយគេក្រោយពេលពិនិត្យមើលទៅគឺយើងយល់ឃើញថាកាលនៅដើមឆ្នាំ2014ឬចុងឆ្នាំ2013ស្ថានភាពពេលនោះគឺបញ្ហាសេដ្ឋកិច្ចឬក៏អតិផរណារបស់យើងគឺយើងរកឃើញការចំណាយរបស់កម្មករពី150ទៅ157ទៅ177អញ្ចឹងយើងយកអា157បូកនឹង177ចែកជា2ទៅឃើញ160អញ្ចឹងយើងដាក់160ប៉ុន្តែស្ថានភាពចុងក្រោយនេះយើងឃើញថាបញ្ហាផ្សេងផ្សេងគឺវាមានការប្រែប្រួលដូចជាតម្លៃតំណែងផ្សេងផ្សេងវាមានការកើនឡើងអញ្ចឹងហើយបានយើងយកលេខចុងក្រោយគឺលេខ177នេះគឺយើងអត់ទាន់មានការសិក្សាស្រាវជ្រាវថ្មីទេដើម្បីដាក់ធ្វើការចរចាហើយជាមួយគ្នានោះដល់តាមរបាយការណ៍ដែលលោកបណ្ឌិតកែមលីបកគាត់បានស្រាវជ្រាវដោយយកតួលេខពីក្រសួងផែនការក៏គាត់រកឃើញ164ដែរអញ្ចឹងហើយបានជាយើងយកតួលេខ177នេះដើម្បីជាតួលេខរួមមួយរបស់សហជីពទាំងអស់ឯកភាពគ្នាហើយដាក់ធ្វើការចរចាជាមួយនយោជកនេះគឺជាតួលេខមួយដែលតួលេខហ្នឹង164ហ្នឹងយ៉ាងម៉េចបានន័យថាគាត់ប្រាក់ខែគោលប៉ុណ្ណឹងផងគាត់អាចធ្វើឲ្យត្រង់ជីវភាពគាត់បានឬក៏យ៉ាងម៉េចតាមការស្រាវជ្រាវរបស់លោកបណ្ឌិតកែមលីគាត់រកឃើញថាសម្រាប់ការចំណាយម្នាក់នៅក្នុងរាជធានីភ្នំពេញនិងនៅក្នុងតំបន់ខេត្តមួយចំនួនក្រុមគោលដៅហ្នឹងគឺចំណាយ164ដុល្លារទើបអាចចាយរស់សម្រាប់កម្មករម្នាក់ប៉ុន្តែបើជាលក្ខណៈគ្រួសារដែលមាននៅក្នុងបន្ទុកពី4នាក់ទៅ5នាក់នោះគឺថាតលតែជាង400ដុល្លារអញ្ចឹងអានេះគាត់តែគិតតែការចំណាយសម្រាប់ម្នាក់ឯងតែប៉ុណ្ណោះឯងនេះគឺសម្រាប់ការសិក្សាស្រាវជ្រាវដែលគាត់យកទូលេខចេញពីក្រសួងផែនការតែម្ដងគឺលេខនឹងអត់មានយកលេខថ្មីទេប៉ុន្តែតាមការសិក្សាស្រាវជ្រាវរបស់ក្រមការងារតូចហៅថា Task Force 4របស់ក្រមឧស្សាហការងាររកឃើញពី157ទៅដល់177ហើយដូចខ្ញុំបានលើកឡើងថាដោយសារដើមឆ្នាំយើងយក160ដែលយកអា2នឹងចែកគ្នាបូកយកតែមួយចែកឥឡូវនេះចុងក្រោយគឺយើងគិតថាស្ថានភាពសេដ្ឋកិច្ចតម្លៃតំណែងទីផ្សារអតិផរណាផ្សេងផ្សេងវាកើនឡើងអញ្ចឹងយើងក៏បានសម្រេចចិត្តទាំងអស់គ្នាដាក់លេខ177ជាទូលេខដែលធ្វើការចរចាចាអរគុណចាសទុកមូល VAD ថ្ងៃនេះយើងនិយាយអំពីដំណើរការវិវត្តនៃការទៀមទាដំឡើងប្រាក់ឈ្នួលចាតើហេតុអ្វីបានជាសហព័ន្ធសហជីពចា
សហព័ន្ធសហជីពចាសមាគមនិងកម្មករយោជុចម្រុះនៃវិស័យកាត់ដេរនៅក្នុងប្រទេសកម្ពុជាចាបានដាក់លិខិតស្នើសុំទៅរដ្ឋាភិបាលដើម្បីឲ្យដោះស្រាយនៅចំណុចចំនួន6ចាហើយយើងឃើញថាចំណុចទី1គឺជាចំណុចសំខាន់បំផុតចាអញ្ចឹងលោកអ្នកអាចចូលរួមជាមួយកម្មវិធីយើងបានតាមប្រព័ន្ធទូរស័ព្ទដែលក្រុមការងារយើងបានជម្រាបជូនមុននេះចាលានេះមុននឹងផ្ដល់ឱកាសជូនទៅកាន់វាគ្មិនយើងធ្វើការបកស្រាយបន្តទៀតនោះយើងសូមអនុញ្ញាតស្វាគមន៍ជាមួយប្រិមិត្តយើងមួយរូបសិនគឺលោកវ៉ាន់ដេតចាស់នៅភ្នំពេញសូមជម្រាបសួរលោកវ៉ាន់ដេតចាស់ហៅជម្រាបសួរបាទចាលោកវ៉ាន់ដេតសូមអញ្ជើញចាស់បាទបាទអញ្ចឹងខ្ញុំគិតថាបណ្ណាកាលពីមុនយើងទាតាម160ទេណាដល់ឥឡូវឡើងដល់177ហ្នឹងខ្ញុំថា160អត់បានផងឥឡូវទាដល់តែ177សំណើ177ហ្នឹងតាមខ្ញុំគិតមើលទៅវានៅឆ្ងាយសែនឆ្ងាយជើងមេឃទៅវាមិនសង្ឃឹមទេទី1ទី2ណាណាអញ្ចឹងខ្ញុំគ្រាន់តែចង់ជម្រាបជូនចាស់អើបើសិនជាយើងរឹតខាំងពេកណានយោជកគេទៅអត់រួចគេថាគេគ្មានលុយឲ្យទេនយោជកគេទៅរួចហើយយើងបខំឲ្យបានក្នុងឆ្នាំ2014នេះអាហ្នឹងវានឹងដូចថាខ្សែចាប់គេថារឹតតឹងគឺដាច់ហ្មងអញ្ចឹងយើងគួរតែរឹតតាដើរវិញល្អជាជាងណាហើយយើងត្រូវពិនិត្យមើលទៀតថាតើតើណែណែកម្មករយើងសមត្ថភាពប៉ុណ្ណាយើងកុំព្រៀតធៀបទៅគេណាណាយើងជួនកាលយើងទៀមទីឲ្យបានដោយប្រទេសគេក៏ប៉ុន្តែយើងមិនគិតពីកម្រិតសមត្ថភាពរបស់យើងទេគេដេកកម្មករគេនៅប្រទេសគេគេដេកមួយថ្ងៃបាន10កាប្លេឧទាហរណ៍យ៉ាងចំណែកយើងបានតែ4 5កាប្លេហ្នឹងអញ្ចឹងសួរថាតើសហជីពហ្នឹងមិនមានផែនការអីណណែជួយជំរុញសម្បត្តិការសមត្ថភាពកម្មករហ្នឹងឲ្យរៀនដេកស្ទាត់ឲ្យបានលឿនទេយ៉ាងម៉េចឲ្យចេះតែទៀមទីអញ្ចឹងទៅទី1ទី2ខ្ញុំចង់ដឹងដែរថាណែកន្លងមកការធ្វើបាតកម្មហ្នឹងគឺថាឃើញមានកម្មករមួយចំនួនគេអត់ធ្វើទេក៏ប៉ុន្តែមានសហជីពមួយចំនួនដើរទៅគប់ប្រភេទបផ្លាញរបស់គេហ្នឹងណាហើយខ្ញុំសួរថាការដែលជំរើសដោយអ្នកស្រីនោះក៏និយាយថាណែបើសិនជាมันបានឡើងក្នុង2014ហ្នឹងទេគឺថាកម្មមិនអាចកាត់បន្ថយបាតកម្មបានទេហើយសួរបាតកម្មហ្នឹងបាតកម្មហ្នឹងបានស្អីខ្លះណាហើយអ្នកណាទទួលខុសត្រូវបាតកម្មតែយើងរត់តឹងគឺក៏ដាច់ដោយកាលពីផ្លូវវិញផ្សេងអញ្ចឹងគេនៅស្លាប់កម្មករប្រមាណអ្នកលបួសប្រមាណអ្នកអីប្រមាណអ្នកចាលោកអណ្ឌេតមានជាសំណួរទេបាទខ្ញុំចង់សួរថាតើសហជីពទាំងអស់ហ្នឹងមានបានគិតពីបញ្ហាដែលថាណែវាប៉ះពាល់បើសិនជាធ្វើបាតកម្មទៀមទាឲ្យបាន177ហ្នឹងមានបានគិតពីផលវិបាកទេណាហើយខ្សែចាប់បើរឹតតឹងវាដាច់ហើយខ្ញុំឲ្យយោបល់ជាមួយប្រសិនបើថាយើងធ្វើការកន្លែងហ្នឹងណាគេឲ្យប្រាក់ខែយើងប៉ុណ្ណឹងណាប៉ុណ្ណឹងយើងចាយមិនក្រណាយើងត្រូវខំទៅសហជីពត្រូវប្រាប់គាត់ថាទៅតែខំធ្វើការបន្ថែមម៉ោងទៅដើម្បីយកលុយនឹងដល់សហជីវភាពបានគ្រប់គ្រាន់ហើយបើសិនជាធ្វើការបន្ថែមម៉ោងហើយនៅតែចាយមិនគ្រប់ទៀតសំថាយកល្អសហជីពគួរតែប្រាប់ថាឲ្យឈប់ធ្វើការរោងចក្រទៅឲ្យរោងចក្រនឹងវាដួលហើយយើងទៅធ្វើការនៅប្រទេសក្រៅប្រទេសអីទៅវាល្អជាជាងណាកុំដឹកនាំធ្វើបាតកម្មវាអត់ល្អទេតែបាតកម្មទៅវាមានបញ្ហាហើយខ្ញុំជឿជាក់ថាអញ្ចឹងហើយខ្ញុំចង់សួរទៅសហជីពលោកអធិជនអីណាតើលោកមានបានគិតពីបញ្ហានេះទេហើយតើលោកមានបានគិតថានៅពេលដែលមានបាតកម្មហ្នឹងណាណែមានបុគ្គលិកមួយចំនួនមានសហជីពមួយមិនដឹងសហជីពខាងណាខ្លះទេគេដើរទៅប្រភពបំផុលគេដើរទៅគប់អូសទាញមិនឲ្យកម្មករចេញដូចកន្លងមកចាអរគុណច្រើនលោកបណ្ឌិតលោកអស់នីតិទៅឲ្យសូមជម្រាបលាណាសូមបន្តជួបលោកសំបូរនៅតាខ្មៅចាសូមជម្រាបសួរលោកសំបូរចាបាទជម្រាបសួរអ្នកខ្ញុំលោកសំរួលចាសូមជម្រាបសួរលោកចាសួស្ដីលោកអរគុណបាទជម្រាបសួរបងបាទហើយឡើងតាទៀតឡើងអរគុណខ្ញុំគាត់និយាយមិញគាត់ដូចអត់គិតគូរដល់កម្មករសោះហើយគាត់អង្គថាមិនគិតដល់កម្មករចិត្តចំទងនៅហោងចាក់គាត់អត់មានការងារទេគាត់ទៅណាហ្នឹងគាត់ដូចអត់ធ្វើលឺដល់ស្រីផងគាត់អង្គកូនគាត់នៅមិនទៅជាហ្នឹងគាត់តែស្គាល់យ៉ាងម៉េចការរស់នៅកម្មករផងហ្នឹងនិយាយមិញហ្នឹងដូចជាមិនស្គាល់រស់ជាកម្មករគាត់និយាយអង្គហ្នឹងឥឡូវខ្ញុំសូមឆ្លេះប៉ុណ្ណេះខ្ញុំសូមសួរលោកអធិជនតិចបាទថាឬខែមុននេះគឺថាការយើងធ្វើអ្វីដែរគេចែកតែលក្ខណ៍នយោបាយតែឥឡូវដូចចប់ហើយចប់នយោបាយហ្នឹងមែនទេបាទបាទបាទឥឡូវចប់នយោបាយទៅទៅហ្នឹងខ្ញុំស្ដាប់ថាលោកមកជួនមុំធោះសំអនក៏ឯកភាពទៅលើ177ហ្នឹងដែរឥឡូវហ្នឹងបាទស្អីក៏ថាដូចជាយល់ឃើញថាពិតប្រាកដនៅជីវភាពកម្មករពិតនៅលើអំបានមិញក៏អត់យល់សោះទោះបីសហជីពដែរលើកមុនដែរប្រឆាំងហ្នឹងក៏ឥឡូវស្រាប់ដែរអតិថិជនណាវិឡាហ្នឹងឥឡូវនៅលោកមួយមិញនៅតែមិនយកជីវភាពកម្មករអានឹងការបិទជូនមុំធោះសំអនបានឯកភាពមែនទេនឹងមួយ
ហើយទី2សួរថាដំណើរការប្តឹងផ្តល់រៀបពណ៌លោកអាត់ធុនដំណើរការហើយបាទហើយទីហើយខ្ញុំយល់ឃើញថាការជោគជ័យនឹង170-160ខ្ញុំថាសង្ឃឹមថានឹងជោគជ័យព្រោះសម្ដែងហ៊ុនសែនគាត់មិនសើមិនគាត់មានទេថាសบายកាយហើយកូនចៅនឹងមិនដែលរីឲ្យគាត់ដឹងទេតែដឹងគាត់ដោះស្រាយបានដែរយ៉ាងបានរឿងថាសាររបស់កម្មកគួរថាប្រយ័ត្នជួយឯងនេះធ្វើមិនឲ្យដាល់កុំឲ្យសម្ដែងហ៊ុនសែនខាតដឹងទៀតណាព្រោះខ្ញុំឃើញថាសម្ដែងហ៊ុនសែនលើគាត់ញាក់ច្រើនគាត់ដូចថាសម្រាប់មួយដើម្បី10000ណាឥឡូវគាត់ទៅសំហុកក្រុមក្រុមទៅរឿងកម្មកទៀតណាហើយវាយឡើងទីទៅលើអតិសត្តាថាស្ទៀងច្រើនកុំវាយដល់ទីផិតឆៅឆៅគេវាយទៅវាងាប់ពួលច្រើនគេថាអាចជ័យក្បាលឯងមួយសិនទៅស្លាប់ឯងសិនបីទៅប្រាប់ពួលរៀលពួលទៅយ៉ាងឯងមិនកើតទេរៀលពួលគេបាក់បោលើសម្ដេចគាត់លេងតាមសាមកុកនឹងទៀតណាអាចអាចជោគជ័យបាទឥឡូវសំណួរខ្ញុំទៅប៉ុណ្ណឹងណាសំណួរអត់ទៅចាសសូមអរគុណលោកសម្បូរចាចាសសូមជម្រាបទៅកាន់ប្រិមត្តអ្នកស្ដាប់ថាកម្មវិធី Talk Movie ID ថ្ងៃនេះគឺវាគ្មិនរបស់យើងនៅក្នុងបន្ទប់ផ្សាយខណៈនេះមានតែ2រូបទីតែ2រូបទេគឺលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីកាដូនិងអ្នកស្រីឈុនសុខាជាមន្ត្រីកម្មវិធីរបស់មជ្ឈមណ្ឌលអប់រំសម្រាប់សហគមន៍ហៅកាត់ថា CLC ចាសជូនសំណួរមិញនេះទៅកាន់លោកអាត់ធុនចាសដូចឈ្មោះទៅកាន់លោកអាត់ធុននៅសំណួររបស់លោកសម្បូរចាសចំណែកសំណួររបស់លោកវណ្ណដេតលោកស្រីចាសឈុនសុខាចាសជូនទៅកាន់លោកអាត់ធុនមុនសូមអរគុណបងប្រុសសម្បោដែលបងបានសួរសំណួរមកខ្ញុំ2-3សំណួរបាទជាការពិតគឺយើងបានដឹងទាំងអស់គ្នារឿងនយោបាយត្រូវបានសម្របសម្រួលផ្នែកនយោបាយអាចនិយាយថាធូរស្រាលមកវិញក្រោយពីមានភាពតានតឹងរយៈពេលជិត1ឆ្នាំមកហើយការស្របស្រួលផ្នែកនយោបាយនេះទោះបីជាវាមិនមែនជាការពេញចិត្តរបស់ប្រជាពលរដ្ឋប៉ុន្តែអ្នកនយោបាយបានសម្របសម្រួលដើម្បីបញ្ចប់នៅបញ្ហាចំនួនតានតឹងធំធំមកឈានទៅរកការចរចានិងជជែកគ្នាដោយសន្តិវិធីហើយកាលណានយោបាយត្រូវបានបញ្ចប់ហើយស្ថានភាពនៃការបានន័យថាប្រឈមដាក់គ្នាវាត្រូវបានបញ្ចប់ពេលនោះហើយដែលជាពេលមួយដែលឱកាសសម្រាប់យើងដូចជាតំណាងកម្មករឬក៏ប្រជាពលរដ្ឋនឹងអាចលើកយកសំណើរបស់យើងដែលជាសំណើពិតសំណើជាតិពិតប្រាកដនឹងយកទៅធ្វើការឲ្យជំរុញឲ្យអ្នកដែលនយោបាយធ្វើការចរចាព្រោះជាធម្មតាគឺអ្នកនយោបាយគឺជាទូទៅគឺគេធ្វើនយោបាយដើម្បីទទួលបានអំណាចក្នុងការដឹកនាំរដ្ឋហើយគោលបំណងសំខាន់នោះគឺមានអ្នកដោះស្រាយបញ្ហារបស់យើងឥឡូវនេះពេលដែលគេបញ្ចប់ហើយបានជាសហជីពបានលើកនឹងសំណើទៅគណៈបកទាំង2នៅកាលពីថ្ងៃទី15ហ្នឹងដោយសារតែមូលហេតុណាហើយនៅក្នុងសំណើរបស់យើងនេះគឺមានន័យថាយើងចង់ឲ្យអ្នកនយោបាយនឹងគឺបញ្ចប់ហើយគឺដោះស្រាយបញ្ហាកម្មកងដោយផ្ដល់ឲ្យកម្មកងបានបញ្ចប់នៅរឿងបញ្ហាទាំងឡាយហ្នឹងហើយឈានទៅរកការបង្កើននៅទំនុកចិត្តនៅក្នុងការធ្វើការងារនៅក្នុងវិស័យនេះឬបង្កើនផលិតភាពអីចឹងជាដើមហើយក៏ឈានទៅដល់ការបញ្ចប់នៅចំនួនឬក៏បញ្ហាដែលមានការព្រួយបារម្ភទៅដល់អ្នកក្រុមហ៊ុនអ្នកបញ្ជាទិញឬអ្នកផលិតឬក៏កម្មកងយោចិត្តផងដែរយើងអាចនិយាយថាអាចបញ្ចប់បានហើយជាមួយគ្នានោះដែរគឺមកដល់ពេលនេះគឺយើងមិនទាន់ឃើញការឆ្លើយតបជាផ្លូវការពីគណៈបកនយោបាយទាំងពីរឬក៏ខាងតំណាងរដ្ឋាភិបាលសភាឬក៏តំណាងក្រសួងការងារនៅឡើយទេប៉ុន្តែយើងមានសង្ឃឹមដោយលោកសម្បូរដែរថាវិជាការពិតនៅពេលណាដែលអ្នកនយោបាយឬក៏អ្នកដឹកនាំមានទស្សនៈមួយចង់ឲ្យមានការដោះស្រាយបញ្ហាហ្នឹងគឺបញ្ហាបច្ចេកទេសវាអាចធ្វើតាមក្រោយបានទេសំខាន់គឺអ្នកនយោបាយហ្នឹងអាចនឹងជាអាចថាទម្លុះទម្លាយភាពតរច្រកនៅក្នុងស្ថានភាពមួយបានព្រោះវាជារឿងមួយដែលកើតឡើងជាទូទៅសម្រាប់ជានយោបាយជាតិនិងអន្តរជាតិដែលយើងធ្លាប់ឃើញនេះគឺជារឿងមួយដែលយើងមានការរំពឹងទុកផងដែរអញ្ចឹងការស្នើរបស់យើងដើម្បីឲ្យការដំឡើងប្រាក់បៀវត្សនេះគឺយើងធ្វើនោះស្របពេលដែលស្ថានភាពយោបាយបានបញ្ចប់ផងស្របពេលដែលកម្មករនយោជិតយើងចង់បានផងស្របពេលដែលអ្នកបញ្ជាទិញចង់បានផងអញ្ចឹងនៅតែក្រុមហ៊ុនអ្នកផលិតនិងខាងរដ្ឋាភិបាលនៅការសម្រេចចិត្តដែលចុងក្រោយប៉ុណ្ណឹងទេចា៎លោកអាត់ធុនចំណុចនេះបើសិនជាខាងរដ្ឋាភិបាលអត់បានឆ្លើយតបនៅសំណើនេះហើយឃើញសំណើនេះដាក់ថា177ដុល្លារនេះឲ្យបាននៅក្នុងឆ្នាំ2014នេះដោយអនុម័តចាប់ពីខែតុលានេះទៅអញ្ចឹងបើសិនជាអត់មានការឆ្លើយតបតើខាងលោកដឹងមានអីសកម្មភាពអីបន្តទៀតទេចា
ទៅតាមពិតទៅគឺសកម្មភាពផ្សេងផ្សេងយើងមានគឺយើងបានជជែកគ្នានៅក្នុងអំឡុងពេលដាក់លិខិតហ្នឹងយើងក៏បានរៀបចំជាយុទ្ធសាស្ត្រដើម្បីជំរុញផងដែរតាមរយៈការស្នើឲ្យមានការដោះស្រាយតាមរយៈការជំរុញឲ្យមានការដោះស្រាយតាមរយៈការធ្វើជាការស្នើជាលក្ខណៈសាធារណៈជំរុញនៅតាមកន្លែងធ្វើការហើយតាមរយៈជំរុញតាមរយៈសហជីពអន្តរជាតិជាមួយនឹងអ្នកវិជាទិញនិងតាមរយៈប្រទេសផ្សេងផ្សេងទៀតដែលគ្រប់គ្រងទៅលើចលនាការងារនៅប្រទេសកម្ពុជានឹងជាមួយនឹងអ្នកវិជាទិញអន្តរជាតិហើយយើងបានមានផែនការច្បាស់លាស់ក្នុងការធ្វើការងារនឹងហើយតែខ្ញុំមានទស្សនៈមួយថាពេលនេះគឺជាពេលល្អបំផុតដែលរដ្ឋាភិបាលដែលអ្នកដែលកាន់រដ្ឋាភិបាលត្រូវឆក់យកឱកាសនោះឲ្យបានព្រោះពេលនេះបើសិនជាពេលមុនថាពេលដំឡើងប្រាក់បៀវត្សគឺបញ្ហានៃការរត់ចេញនៃក្រុមហ៊ុនគួតប្រជែងឥឡូវអ្នកបញ្ជាទិញគឺបានបង្ហាញចំហើយថាគេនឹងផ្ដល់ទៅតាមអ្វីដែលរដ្ឋាភិបាលសម្រេចនៅក្នុងប្រទេសហ្នឹងគឺអត់ថយទេអញ្ចឹងមានន័យថាជាឱកាសមួយល្អហើយពេលហ្នឹងគឺនយោបាយក៏បានត្រូវបញ្ចប់ហើយបើដោះស្រាយនឹងបានបានន័យថាបង្កើនទាំងជំនឿពីអ្នកបញ្ជាទិញពីអ្នកនយោបាយនិងការគ្រប់គ្រងពីកម្មករកាន់តែច្រើនទៀតអញ្ចឹងខ្ញុំគិតថាបើឆ្លៀតឱកាសនេះធ្វើបានខ្ញុំគិតថាល្អមែនទែនតែបើសិនជាបែរជាធ្វើមិនបានវិញបានន័យថាធ្វើឲ្យមានការមានវិប្បដិសេរីសម្រាប់កម្មកររបស់យើងក្នុងការទាមទារនេះបាទចាក្នុងនោះលោកសំអូនអស់លោកសំបូក៏ចង់ឲ្យលោកបញ្ជាក់ថាលោកសំអូនហ្នឹងឯកភាពនឹង$177នេះមែនទេចាបាទជាទូទៅកាលយើងចូលរួមប្រជុំនៅថ្ងៃទី31ខែ7ហ្នឹងគឺសហជីពដែលនិន្នាការគ្រប់គ្រងរដ្ឋាភិបាលនិងគ្រប់គ្រងក្រុមហ៊ុនដែលតែងតែជំទាស់ដាច់អហង្ការនៅក្នុងកិច្ចប្រជុំកន្លងមកហ្នឹងគឺបានឯកភាពដាក់លេខ177ហ្នឹងដែរអញ្ចឹងមានន័យថាវាជាសញ្ញាណមួយដែលខាងរដ្ឋាភិបាលឬក៏អាចជាការបើកភ្លើងពីខាងរដ្ឋាភិបាលឬក៏ខាងសហជីពនោះស្នើចំនួននេះផងដែរដើម្បីដាក់ចូលក្នុងការចរចាប៉ុន្តែយើងក៏អត់ទាន់ទុកចិត្ត 100% ថាតើនៅក្នុងពេលចូលចរចាហ្នឹងគាត់នៅរក្សានឹងនៅដដែលឬក៏យ៉ាងម៉េចអានឹងយើងចាំមើលទាំងអស់គ្នាជួនកាលគាត់ថាអញ្ចឹងមែនប៉ុន្តែដល់ចូលចរចាគាត់ឯកភាពជាមួយនយោជកក៏យើងអត់ទាន់ថាដឹងទេព្រោះយើងធ្លាប់មានបទពិសោធន៍ប៉ុន្តែយើងសង្ឃឹមថាម្ដងនេះប្រហែលជាគាត់នឹងចង់ឲ្យមានការផ្ដល់នៅចំនួនណាមួយរួមគ្នាព្រោះគាត់អត់ចង់ឃើញការបាត់បង់សមាជិកភាពរបស់គាត់ពីមួយពេលទៅមួយពេលដោយសារតែការសម្រេចចិត្តរបស់គាត់ទេបាទចាអរគុណ